លៀបសួរតើលើនេះសូមអ្នកទាំងអស់គ្នាបានសានក្នុងការប្រអងជាមួយខ្ញុំអ្នកទាំងអស់គ្នាហើយសូមអ្នកទាំងអស់គ្នាបានធ្វើកាយវិការតាមក្រមសានក្នុងការអ្នកទាំងអស់គ្នាប្រអងជាយើងឡូណា ព្រះអង្គចាយើងឡូណាព្រះអង្គចាយើងឡូណាព្រះអង្គចាយើងស្មោះត្រង់ណាព្រះអង្គមិនប្រែប្រួលព្រះអង្គចាយើងឡូណាព្រះអង្គចាយើងឡូណាព្រះអង្គចាយើងស្មោះត្រង់ណាព្រះអង្គមិនប្រែប្រួល